រដ្ឋាភិបាលបារាំងបានប្រកាសនៅថ្ងៃអង្គារទី20ខែសីហាថាខ្លួននឹងអនុវត្តការដាក់ពង្រាយប៉ូលីសនិងអាវុធហត្ថរហូតដល់ 25,000 នាក់សម្រាប់រយៈពេល2សប្តាហ៍នៃព្រឹត្តិការណ៍កីឡាប៉ារ៉ាឡាំពិកនៅទីក្រុងប៉ារីសដែលនឹងចាប់ផ្ដើមនៅរដ្ឋធានីបារាំងនាថ្ងៃទី28ខែសីហានិងបញ្ចប់នៅថ្ងៃទី8ខែកញ្ញានេះត្រូវបានប្រកាសដោយរដ្ឋមន្ត្រីមហាផ្ទៃស្ដីទីលោក Gerard Dominin នៅក្នុងសន្និសីទសារព័ត៌មាននៅទីក្រុងប៉ារីសជាកន្លែងដែលលោកបានបន្ថែមថាអង្គភាពជាន់ខ្ពស់នឹងក្រុមប្រឆាំងភេរវករនៅក្នុងកងកម្លាំងសន្តិសុខក៏នឹងមានការប្រុងប្រយ័ត្នផងដែរដើម្បីឆ្លើយតបទៅនឹងភាពអាសន្នដែលអាចកើតមានលើពីនេះទៀតការគ្រប់គ្រងនឹងត្រូវបានផ្ដល់ដោយបុគ្គលិកបរទេសមកពីប្រទេសដូចជាឈីលីហ្វាំងឡង់ហ្គាតានិងអេស្ប៉ាញសម្រាប់ករណីជាក់លាក់នៃពិធីបើកដែលនឹងប្រព្រឹត្តទៅនៅថ្ងៃពុធសប្តាហ៍ក្រោយនៅ Champs Élysées លោក Dominin បានរាយការណ៍ថាប្រតិបត្តិការសន្តិសុខដ៏សំខាន់ដែលពាក់ព័ន្ធនឹងភ្នាក់ងារប្រហែល 15,000 នាក់នឹងប្រព្រឹត្តទៅនេះបើយោងតាមសេចក្តីថ្លែងការណ៍ដែលរាយការណ៍ដោយប៉ុស្តិ៍ព័ត៌មានបារាំង BFM TV ដោយករណីនៅក្នុងព្រឹត្តិការណ៍កីឡាអូឡាំពិកគណៈប្រតិភូមកពីប្រទេសដែលអាចប្រឈមនឹងការគំរាមកំហែងផ្នែកសន្តិសុខខ្ពស់ដូចជាអ៊ីស្រាអែលដែលនឹងមានអត្តពលិក27នាក់អញ្ញាកណ្ដាល2នាក់និងប្រធានគណៈកម្មាធិការប៉ារ៉ាឡាំពិកនឹងត្រូវបានផ្ដល់ការការពារពេញម៉ោងការឃ្លាំមើលនេះនឹងកើតឡើងមិនត្រឹមតែក្នុងអំឡុងពេលចលនារបស់ពួកគេប៉ុណ្ណោះទេប៉ុន្តែនៅក្នុងភូមិអូឡាំពិកខ្លួនផងដែរទីក្រុងប៉ារីសធ្វើជាម្ចាស់ផ្ទះកីឡាអូឡាំពិកចាប់ពីថ្ងៃទី26ខែកក្កដាដល់ថ្ងៃទី11ខែសីហាហើយសម្រាប់ពិធីបើកនៅតាមបណ្ដោយទន្លេសែនរដ្ឋាភិបាលបារាំងបានដាក់ពង្រាយប៉ូលីសប្រហែល 45,000 នាក់សម្រាប់ពិធីបិទនេះមានបុគ្គលិកប្រមាណ 2,000 នាក់បានចូលរួមសរុបមកមន្ត្រីប៉ូលីសនិងអាវុធហត្ថប្រហែល 30,000 នាក់ដែលត្រូវទទួលខុសត្រូវក្នុងការធានាសន្តិសុខជារៀងរាល់ថ្ងៃក្នុងអំឡុងពេលកីឡាអូឡាំពិកជាមួយនឹងប្រតិបត្តិការជាក់លាក់សម្រាប់ព្រឹត្តិការណ៍ដូចជាការរត់ម៉ារ៉ាតុងដែលឆ្លងកាត់កណ្ដាលទីក្រុងរវាងទីក្រុងប៉ារីសនិងវ៉ូសែលពិធីបើកកីឡាប៉ារ៉ាឡាំពិកនឹងប្រព្រឹត្តទៅនៅទីកន្លែងប្រវត្តិសាស្ត្រនៃទីក្រុង Place de la Concorde លោក Dominin បញ្ជាក់ថានឹងមានអ្នកទស្សនា 35,000 នាក់អត្តពលិក 5,000 នាក់និងគណៈប្រតិភូចំនួន170នាក់ជាមួយនឹងកៅអីចំនួន 15,000 កៅអីបើកជាសាធារណៈនៅចិត្តទីតាំងប្រវត្តិសាស្ត្រ Champs Élysées ដោយសារវាជាពិធីនៅខាងក្រៅប្រតិបត្តិការសន្តិសុខដ៏សំខាន់មួយនឹងត្រូវដាក់ពង្រាយនៅថ្ងៃនោះហើយចលនាឆ្លងកាត់រដ្ឋធានីនឹងត្រូវដល់កម្រិតពេទ្យជ្ជបើកំឡុង M105 មួយវីតាមីន B12 ពេលដងរាងកាយនិងស្មារតីពោពេញដោយធម្មពលអស្ចារ្យ